សហគមន៍ព្រះមេត្តមកកាន់កម្មវិធីព័រមីនគ្រីស្ទៀនប្រចាំសប្តាហ៍គណៈកម្មការគ្រឹះបរិស្ថានកម្ពុជាបានៀបចំសន្និបាតគ្រឹះបរិស្ថានទូទាំងប្រទេសវិទ្យាស្ថានព្រះគម្ពីរសហគមន៍កម្ពុជា CCBI បានចុះជួយវិញ្ញាបនបត្រដល់សិស្សមិនចាំការសិក្សាវគ្គទី2ឥឡូវនេះសូមព្រះមេត្តតាមដានព័រមីនពុស្តាដោយតទៅគណៈកម្មការគ្រឹះបរិស្ថានកម្ពុជាបានៀបចំសន្និបាតគ្រឹះបរិស្ថាន ទ <and true> ូតាងប្រទេសកាលពីថ្ងៃទី18ដល់ថ្ងៃទី21ខែមីនាឆ្នាំ2024នៅស្ថានការរក Royal ខេតកែបនៅក្នុងសន្និបាតនេះគឺមានការចូលរួមពីអង្គការក្រមហ៊ុននិងក្រុមហ៊ុនទូតាងប្រទេសចំនួនជិត200នាក់ក្នុងនោះក៏មានការអញ្ជើញចូលរួមពីក្រមការងារវិទ្យុក្រសាលាផងដែរជាពិសេសទៅទៀតក៏មានការអញ្ជើញចូលរួមពីអាយដាមស៊ឺសុភ័ក្រ រដ្ឋលេខាធិការក្រសួងធម្មការសាសនាហើយគោលបំណងក្នុងការជួបជុំនោះគឺដើម្បីជួយពង្រឹងនិងពង្រឹកក្រមចំណុំនៅតាមមណ្ឌលរដ្ឋនីតិខេតឲ្យមានភាពរឹងមាំព្រមទាំងបង្កើតផល់ផ្លែថ្មីស្រីល្អដល់ព្រះយេស៊ូអភិវត្តសហគមន៍បង្កើតឲ្យមានសក្ដិដំណិយកម្មរវាងគ្រឹះបរិបត្តិនិងសាសនាផ្សេងៗនៅក្នុងប្រទេសកម្ពុជាលោកគ្រូនៅបូរ៉ាដែលជាអ្នកសម្របសម្រួល នឹងជាអនុប្រធានយុវជនក្របខ័ណ្ឌកម្ពុជាបានលើកឡើងថាទស្សនៈវិស័យដែលយើងចាំឃើញនៅក្នុងកម្ពុជាជាទីស្រឡាញ់យើងចាំឃើញការរួបរวมរវាងអ្នកជឿនិងអ្នកបម្រើព្រះចិ្មាចាទាំងឡាយនៅក្នុងស្ថាប័ននៅក្នុងក្រមហ៊ុននៅក្នុងក្រមចំណុំអង្គការដើម្បីរួបរวมគ្នាវិញក្នុងតែមួយបម្រើព្រះចិ្មាចានមដំណឹងល្អ norm ka phok phol te dal ttek dai kampuchea jeung som bocheak phong dai tha kanakammaka kru borosat kampuchea ban chap daeng prokas che phleukka ka bi tngai ti 25 khai usaphea chnam 2023 neu sathake sokha dal ka cheing pika aikapheap khnie te muoy knong kdei srolanh robas prey doy mien thanak deuk nuom kananikay phseimseang che chraen ning thanak deuk nuom kru borosat nei krom chumnom <laughs> prey vihea និងអង្គការគ្រឹះបរិស័ទនានានៅក្នុងប្រទេសកម្ពុជាដែលកំពុងធ្វើកិច្ចការយ៉ាងសកម្មក្នុងការងារដឹកនាំល្អនៃព្រះយេស៊ូវគ្រីស្ទនិងការងារសង្គមកាលពីថ្ងៃទី20ខែមីនាឆ្នាំ2024កន្លងថ្មីថ្មីនេះវិទ្យាស្ថានព្រះកម្ពីសហគមន៍កម្ពុជាដែលហៅកាត់ថា CCBI <laughs> បានចុះចែកវិញ្ញាបនបត្រដល់សិស្សចំនួន12នាក់នៅក្នុងក្រុមជំនុំព្រះសង្គ្រោះខេត្តកម្ពូតហើយនៅថ្ងៃនេះផងដែរ CCBI ក៏បានចែកវិញ្ញាបនបត្របញ្ចប់វគ្គសិក្សាទី2នឹងចែកជូនសៀវភៅមេរៀននឹងវិ ෂ ុមេមូរីដើម្បីបន្តសិក្សានៅវគ្គទី3មួយកន្លែងទៀតដល់សិស្សចំនួន7នាក់នៅក្រុមជំនុំបាបទិសដំណាក់ចង្អើដែលមានទីតាំងនៅភូមិដំណាក់ចង្អើឃុំព្រៃធំស្រុកកែបខេត្តកែបរីឯលោកគ្រូម៉ៅយឿនដែលជាអ្នកសំរពសម្រួ CCBI បានមានប្រសាសន៍ថា CCBI ចាប់ផ្ដើមបង្កើតឡើងតាំងពីឆ្នាំ2001មកម្លេះដើម្បីឆ្លើយតបនឹងកํานាណអ្នកជឿព្រះនិងអ្នកដឹកនាំក្រុមជំនុំដែលមានមានឱកាសទៅសិក្សាសាលាព្រះកម្ពីនៅឆ្ងាយបានដោយព្រោះจบរវល់នឹងការងារឬអាជីវកម្មផ្សេងផ្សេងដូច្នេះលោកអាចសិក្សាជាមួយនឹង CCBI <laughs> បាន